ទស្សនិកជនជាទីគោរពកាលពីថ្ងៃពុធសប្តាហ៍នេះកាណាដាបានប្រកាសផ្តល់កញ្ចប់ជំនួយយោធាបន្ថែមដល់អ៊ុយក្រែនដើម្បីជួយអ៊ុយក្រែនក្នុងការប្រយុទ្ធតទល់និងការឈ្លានពានរបស់រុស្ស៊ីក្រោយការបាញ់មីស៊ីលរបស់រុស្ស៊ីនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP នាថ្ងៃទី13ខែតុលាឆ្នាំ2022កាលពីថ្ងៃពុធសប្តាហ៍នេះកាណាដាបានប្រកាសថាខ្លួននឹងផ្តល់កញ្ចប់ជំនួយយោធាថ្មីទៀតទំហំ 34.06 លានដុល្លារអាមេរិកដើម្បីជួយដល់អ៊ុយក្រែនក្នុងការប្រយុទ្ធតទល់នឹងការឈ្លានពានរបស់រុស្ស៊ីដោយក្នុងជំនួយថ្មីនោះរួមមានទាំងគ្រាប់កាំភ្លើងធំឧបករណ៍តាក់ទងសម្ភារបំពាក់រដូវរងានិងកាមេរ៉ាដ្រូនជាដើមនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃប្រហ័សទី13ខែតុលាឆ្នាំ2022រដ្ឋមន្ត្រីការទូតកាណាដាលោកស្រីអានីតាអានន្តគឺជាអ្នកដែលបានប្រកាសពីកញ្ចប់ជំនួយយោធាខាងលើគណៈវានឹងបន្ថែមពីលើបរិការយោធាក៏ដូចជាសម្ភារវុធសរុបជាទឹកប្រាក់ស្មើនឹង 434.11 លានដុល្លារអាមេរិកដែលកាណាដាបានបរិច្ចាគឬបដិញ្ញាផ្ដល់ឲ្យអ៊ុយក្រែនគិតចាប់តាំងពីរុស្ស៊ីបានចាប់ផ្ដើមការឈ្លានពានរបស់ខ្លួនកាលពីថ្ងៃទី24ខែកុម្ភៈមកកាលពីថ្ងៃពុធសប្តាហ៍នេះក្រុមប្រទេសលោកខាងលិចជាង50បានជួបគ្នាដើម្បីសន្យាផ្ដល់សម្ភារវុធបន្ថែមដល់ទីក្រុងគីវជាពិសេសនោះគឺប្រព័ន្ធការពារដែនអាកាសបន្ទាប់ពីរុស្ស៊ីបានធ្វើការវាយប្រហារដោយមីស៊ីលយ៉ាងចាស់ដៃលើអ៊ុយក្រែនការវាយប្រហាររបស់រុស្ស៊ីដែលប្រើប្រាស់មីស៊ីលសរុបច្រើនជាង100គ្រាប់បានផ្ដាច់ជីវិតមនុស្សយ៉ាងហោច26នាក់នៅទូទាំងអ៊ុយក្រែនចាប់តាំងពីថ្ងៃច័ន្ទសប្តាហ៍នេះនៅពេលប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមីពូទីនបានបញ្ជាឲ្យមានការសងសឹកចំពោះការបំផ្ទុះស្ពានគ្រីមៀដែលលោកចោទអ៊ុយក្រែនជាអ្នកនៅពីក្រោយគូបញ្ជាក់ថាកញ្ចប់ជំនួយយោធាថ្មីបំផុតខាងលើរបស់កាណាដារួមមានដូចជាថវិកា11លានដុល្លារអាមេរិកសម្រាប់គ្រាប់កាំភ្លើងធំស្តង់ដា NATO ទំហំ155មីលីម៉ែត្ររួមទាំងគ្រឿងបន្លាស់ផ្សេងផ្សេងទៀតដែលត្រូវគ្នាជាមួយប្រព័ន្ធកាំភ្លើងធំ Howitzer M777 ក្រៅពីនេះជិត11លានដុល្លារអាមេរិកសម្រាប់សម្ភារបំពាក់រដូវរងាសរុបចំនួន400,000ឈុតហើយនឹងកាមេរ៉ាដ្រូនសរុបស្មើនឹងទឹកប្រាក់ជាង11លានដុល្លារថែមទៀត